រីករាយថ្ងៃបុណ្យសែននំអីចុងឆ្នាំ2023នេះការសែននំអីគឺធ្វើឡើងជារៀងរាល់ចុងឆ្នាំជាទូទៅពិធីបុណ្យសែននំអីនេះគឺជាពិធីបុណ្យសែនប្រេនចុងក្រោយគេបងអស់នៅក្នុងឆ្នាំនេះមួយនេះមួយដែលគេនិយមធ្វើឡើងក្នុងລະດើធ្លាក់ខ្ចល់ឬລະດើរងាការសែននំអីគឺអាស្រ័យទៅតាមទំនៀមទម្លាប់នៃគ្រួសារនេះមួយនេះមួយ គ្រួសារ class ក៏សែនគ្រួសារ class ក៏មិនសែនដែរអត្តន័យនៃចានนมអីមួយចានนมអីត្រូវតែមានពស់សហាមប្រៅប្រាសពស់ចំរោះព <ini guarante on you> <tosfry UC satisfykarang> ្រោះពស់សនេះតំណាងឲ្យកូនចៅសមាជិកក្នុងគ្រួសារមានគុណិតស្មោះសស្មោះត្រង់ជាមួយគ្នាសម្បកមួយសៅนมអីនេះត្រូវមានរសជាតិផ្អែមថែមទាំងស្្អិតស្្អិតព្រោះតំណាងឲ្យសមាជិកគ្រួសារគ្រប់រូប ជេសនិយាយសម្ដីផ្អែមល្ហែមដាក់គ្នាស្្អិតស្្អិតតម្ណាងឲ្យសមាជិកគ្រួសារស្និទ្ធស្នាគ្នាស្រឡាញ់គ្នានំអ៊ីធំធំត្រូវមានស្នោសំដែករសជាតិប្រៃបន្តិចបន្តិចមានម្រេចហិលហិលតិចតិចតម្ណាងឲ្យមេគ្រួសារទាំង២រូបជាមេគ្រួសារដែលមានទ្របមានគណិតដឹកនាំគ្រួសារហេតុអ្វីត្រូវការស្នោសំដែកព្រោះសំដែកគឺជាប្រភេទក្រពើពូចតម្ណាងឲ្យភៀក ដោះលូតលាស់ទាំងគំនិតទាំងការរកស៊ីនិងភាព rich ចម្រើននៅក្នុងគ្រួសារនុំអ៊ីគ្របតូចតូចតំណាងឲ្យកូនកូនរបស់អ្នកពួកគេមានស្នលទេព្រោះពួកគេស្ថិតក្រោមការត្រួតត្រងរបស់ແມ່គ្រួសារនៅឡើយសម្រាប់នុំអ៊ីគ្របតូចតូចពណ៌ក្រហមតំណាងឲ្យកូនចៅតតួចតពងវងត្រកូលជាពិសេសអនាគតទីរុតតូចតូច ដែលជាអ្នកបន្តវេនគ្រូសារបស់នេះបញ្ជាក់นมអ៊ីត្រូវប្រើតែนมពណ៌សมันអាចប្រើពណ៌ផ្សេងបានឡើយរបៀបសែនนมអ៊ីម៉ោងសែននៅក្នុងថ្ងៃទី22ខែ12ឆ្នាំ2023នេះម៉ោងសែនល្អចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង8:59នាទីព្រឹកសែនម៉ោងណាក៏បាន ចំនួនចានដែលត្រូវដាក់ទី1កន្លែងព្រះភូមិนมអ៊ី3ចានចង្កាក្នុងមួយចានមានนมអ៊ីមានស្នោ2និងលាយជាមួយนมអ៊ីតូចតូចមានក្រហមនិងសតែកដៅ3កៅពេសសែនហាមដាក់លងទី2កន្លែងជំនាញផ្ទះนมអ៊ី5ចានចង្កាក្នុងមួយចាន មានนมអ៊ីម im <shelach shelach overwhelminglyacióereihea shared> ានស <shelach encore Miller>. <shelachrils> <shelach ្នោ២និងលាយជាមួយนมអ៊ីតូចៗមានក្រហមនិងសបោកតែក្តៅ៥កែវពេសែនហាមដាក់លង្ហោទី៣កន្លែងចង្ក្រានนมអ៊ី៣ចានចង្ការក្នុង១ចានមានนมអ៊ីមានស្នោ២និងលាយជាមួយนมអ៊ីតូចៗមានក្រហមនិងសបោកតែក្តៅ៣កែវពេសែនហាមដាក់លង្ហោទី៤កន្លែងកង្ម៉ា นมอี4ចានចង្កាក្នុងមួយចានមានนมอีមានស្នោ2និងលាយជាមួយนมอีតូចៗមានក្រហមនិងសបូកតែកដៅ4កែវទី5កន្លែងសកលផ្សេងផ្សេងนมอี3ចានចង្កាក្នុងមួយចានមានนมอีមានស្នោ2និងលាយជាមួយนมอีតូចៗមានក្រហមនិងសបូកតែកដៅ3កែវពេសែនហាមដាក់លងបញ្ជាក់ មិនចំបាច់ដាក់ក្រដាស់សែនក៏បានដែររបៀបនយោជ័យបួងសួងបួងសួងសូមឲ្យសុខសប្បាយសូមឲ្យគ្រួសារទាំងមូលមានទាំងចាស់ទាំងក្មេងទាំងវ័យកណ្ដាលឲ្យជួបជុំគ្នាកុំឲ្យមានអ្នកចាក់ចែងឆ្លូប្រកែកគ្នាខឹងស្អប់គ្នាសូមឲ្យបញ្ហាទាំង lain ដែលកើតមានកន្លងមកសូមឲ្យជាសះត្រូវគ្នាវិញ ចាប់ពីថ្ងៃសែននំអ៊ីនេះតទៅសំពះ៣ដងរួចដោតធូបពេលសែនរួចពេលអុសធូបសូមយកជើងធូបដែលឆេះអស់ចាស់ចាស់មកដាក់នំអ៊ីតូចៗ២គ្រាប់ក្រហម១ស១ចំនួន២ដើមរួចទៅដោតនៅកំពង់ជើងធូបទេវតាយាមទ្វារសងខាងទ្វារ ឬដោតនៅផើងផ្កាមកផ្ទះក៏បានបើអត់មានទេវតាយាមទ្វាររហូតដល់ថ្ងៃសែនដល់ជើងធូបចាំប្រម៉ោតដុតជាមួយជើងធូបចាស់រួចពេលជប់ក្រោយហូបបាយរួចយកนมអីនេះធ្វើជាបង្អែមហូបជំនួសសាការសែនนมអីនេះមានរឿងដំណាលដូចតទៅរឿងប្រេងនិទានទី1ដំណាលថាកាលពីដើមឡើយ ក្នុងភូមិមួយគឺមានប្រជាជនជាច្រើនកើតជំងឺអាសនត្រកដែលការពីរពេលសម័យនោះມັນធ្លាប់ដឹងថាជាជំងឺអ្វីនោះទេតែក្រោយមកទើបដឹងថាជំងឺនេះគឺជាជំងឺរមាស់ស្បែកពេលដល់រងាសោះពេលនោះមានគ្រូពេទ្យម្នាក់បានមកដល់ហើយក៏គិតថានេះប្រហែលជាអ្នកទាំងអស់គ្នាបាត់បង់កម្ដៅក្នុងខ្លួនទើបធ្វើឲ្យស្បែកបាត់បង់ជាទឹកពីខាងក្នុង เติบចិញរមាស់បែបនេះដោយរកឆ្នាំមិនតាន់គ្រូប៉ែនោះក៏បានយកមសៅបាយដំណើបដាក់ជាស្នោសងដែកទៅស្ងោហើយឲ្យពួកគេហូបយូយូទៅជំងឺនោះក៏បាត់ដោយឯងក្រឡៃមកទៀតឲ្យតែដល់ខែរងាគឺប្រជាជន នរមគ្នាធ្វើនំអ៊ីនេះមកពីសាពេលដែលគ្រូពេទ្យនោះស្លាប់បាត់ទៅដោយប្រជាជនមិនភ្លេចគុណទៅរាប់ពេតដល់ថ្ងៃហូបនំអ៊ីគឺគេតែងតែយកទៅសែនជូនគ្រូពេទ្យនោះពីសាដូចគ្នាទៅបំលប់នៃការសែននេះតកូនតចៅមកដល់ចំនួនច្រើនណីឯងរឿងដំណាលទី2ដំណាលថាក្នុងសម័យសង្គ្រាមមួយនោះ ឫជការត្រូវបានប្រ მო បរិបបរោះដែលពេញកម្លាំងឲ្យទៅធ្វើទិហេនក្នុងនោះមានបរមម្នាក់ក៏ត្រូវគេប្រ მო ទៅធ្វើទិហេនដែរថ្ងៃដែលចាក់ចែងពីប្រពន្ធគេនោះគេបានយកនំអីនេះហែកជាពីរហើយហូបម្នាក់មួយចំងទាំងពីរនាក់ប្តីប្រពន្ធគេគេបាននិយាយថាយើងត្រូវបែកគ្នា ប្រៀបដូចនំអ៊ីដែលហើយចេញពីគ្នានេះដែរចាំពេលបងត្រឡប់មកវិញចាំយើងហូបនំអ៊ីទាំងមួយវិញក្រោយមកប្រពន្ធរបស់បារោះនោះតែងតែធ្វើនំអ៊ីហូបហើយយកទៅបិទនៅមុខទ្វារជារៀងរាល់ថ្ងៃដើម្បីបួងសួងរំពឹងឲ្យប្តីរបស់គេត្រឡប់មកវិញឆាប់ៗមិនយូរសង្ឃឹមបានឆ្ញេះបារោះនោះពិតជាត្រឡប់មកវិញពិតមែនតមកឲ្យតែដល់ថ្ងៃនេះ ជារៀងរាល់ឆ្នាំគឺគេហូបนំអ៊ីរហូតលបីតតពេញភូមិពីភូមិ1ទៅភូមិ1ពីរបៀបហូបนំអ៊ីនឹងជឿថាนំអ៊ីនេះគេតํานាងឲ្យសមាជិកគ្រួសារដែលចាក់ចែងឆ្ងាយអាចមានសុខភាពនិងជួបជុំគ្នាវិញឆាប់ឆាប់ជំនឿនេះក៏បានលបីតតគ្នាដល់ពេលបច្ចុប្បន្ន